ខ្ញុំបាទសូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាច្បាស់ការហើយបាទក្រោយពីធ្វើកសលវិច័យពីសមត្ថកិច្ចជំនាញនៅលើលលាក្បាលដែលរកឃើញនោះលទ្ធផលបង្ហាញថាចុចបាទបង្ហាញថាយ៉ាងម៉េចទៅបាទបាទដើម្បីឲ្យជ្រះច្បាស់បាទថាយ៉ាងណានោះបាទសូមប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទបាទសូមរំលឹកឡើងវិញបន្តិចបាទប្រិមិត្តពិតជាជ្រាបច្បាស់អំពីករណីមនុស្ស2នាក់យាយនិងចៅបាទដែលបានបាត់បង់ជីវិតអស់រយៈពេល3ថ្ងៃហើយបាទកម្លាំងសមត្ថកិច្ចនិងកម្លាំងកម្ពុជានិងកម្លាំងជំនាញបរទេសបន្តការស្រាវជ្រាវបាទស្លាកស្នាមបន្សល់ទុកយ៉ាងសស្រាក់សស្រាំបាទដោយយកចិត្តទុកដាក់ជាទីបំផុតបាទបាទកម្លាំងជំនាញក៏សពវិច័យស្នងការខេត្តកំពង់ចាមនិងជំនាញជនជាតិបរទេសមកដល់ថ្ងៃទី5បាទខែមេសាឆ្នាំ2019នេះកំពុងបន្តធ្វើការស៊ើបអង្កេតស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់នៅកន្លែងកើតហេតុបាទក្នុងការត្រួតពិនិត្យដើម្បីឈានទៅដល់ការចាប់ខ្លួនជនបង្កបាទស្ថិតនៅក្នុងភូមិទួលថ្មឃុំថ្មពូនស្រុកប្រជុកខេត្តកំពង់ចាមបាទរឿងរ៉ាវនេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2019នេះបន្ទាប់ពីកម្លាំងសមត្ថកិច្ចទទួលបានបណ្ដឹងពីក្រុមគ្រួសារបាទឲ្យរកបាទទៅរកឃើញសាកសពបាទត្រូវបានគេកាត់ក្បាលបាទមិនដឹងថាបាទយកទៅដល់ណានោះឡើយបាទមកជនរងគ្រោះឈ្មោះពូអូនបាទអាយុ65ឆ្នាំនិងចៅស្រីបង្កើតឈ្មោះខេងសាវឿនបាទអាយុ6ឆ្នាំរស់នៅភូមិឃុំកាត់ហែកខាងលើមកយ៉ាងណាមិញកាលពីពេលថ្មីៗនេះជនសង្ស័យត្រូវបានសមត្ថកិច្ចឃាត់ខ្លួនផងដែរមកយ៉ាងណាមិញយោងទៅតាមសម្ដីកូនស្រីរបស់ជនរងគ្រោះបានលើកឡើងថាបានរកគ្រូខាប់ប្រលឹងបាទក៏បានដឹងថានៅថ្ងៃកាត់ហែកនោះបានឮសំឡេងម្ដាយយំស្រែកថាមានមនុស្សដែលធ្លាប់ឲ្យប្រាក់កូនកន្លងមកបាទបានមកធ្វើបាបនិងសម្លាប់កាត់ក្បាលគាត់នឹងចៅស្រីដោយបានយកទៅកប់ចោលបាទបាននឹងចិញ្ច្រាំខ្ទេចខ្ទីតែមិនបានបញ្ជាក់ថាអ្នកណានោះទេបាទសមត្ថកិច្ចក៏បានយកសម្លេងគ្រូខាប់ព្រលឹងមកឲ្យបរិសសង្ស័យឈ្មោះស៊ីមខេងបាទស្ដាប់ក៏បានទទួលស្គាល់ថាសម្លេងរបស់យាយអូនបាទហើយបានលើកដៃសំពះថាខ្ញុំមិនបានដឹងអីនោះទេបាទយ៉ាងណាមិញនៅវេលាម៉ោង 5:30 នាទីល្ងាចម្សិលមិញបាទមានប្រជាពលរដ្ឋរាយការណ៍ថាបានប្រទះឃើញក្បាលជនរងគ្រោះនៅក្រោយផ្ទះរបស់ឈ្មោះប្រាក់សេងហ៊ឿនបាទភេទប្រុសអាយុ38ឆ្នាំស្ថិតនៅក្នុងភូមិទួលថ្មឃុំថ្មពូនបាទនឹងក្បាលក្មេងរងគ្រោះដែលនៅក្នុងរបងដីចំការជាប់ព្រំបាទដែលមានចម្ងាយប្រហែលជា2គីឡូម៉ែត្រពីកន្លែងដែលកើតហេតុបាទស្ថិតនៅទិសខាងលិចឈៀងខាងជើងដែលត្រូវបានសត្វឆ្កែរបស់ម្ចាស់ផ្ទះបានអូសយកមកដាក់នៅចំណុចខាងលើបាទ
លោកឧត្តមសេនីយ៍ត្រីហេងវុទ្ធីក៏បានបញ្ជាក់ទៀតថាឆ្លងតាមការធ្វើកសលវិច័យពីសមត្ថកិច្ចជំនាញនឹងមានការសហការជាមួយនឹងកម្លាំងរបស់នាយកដ្ឋាននគរបាលព្រំបន្ទាន់នៃអគ្គស្នងការដ្ឋាននគរបាលជាតិបាទបានសន្និដ្ឋានថាលលាក្បាលវាជាក្បាលរបស់ឈ្មោះបងអូននិងចៅស្រីឈ្មោះខុសសាវឿនបាទដែលត្រូវបានបាទដែលត្រូវជន់ល្មើសបាទបានកាត់កាលពីថ្ងៃទី3ខែមេសាឆ្នាំ2019ស្ថិតនៅភូមិទួលថ្មឃុំថ្មពូនបាទស្រុកបិឈកខេត្តកំពង់ចាមពិតប្រាកដមែនបាទអញ្ចឹងរឿងនេះគឺបាទលលាក្បាលដែលរកឃើញនេះគឺច្បាស់ការហើយថាបាទជាលលាក្បាលរបស់យាយនឹងចៅបាទដែលបានស្លាប់កាលពីថ្ងៃទី3ខែមេសានោះបាទបាទអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនឹងចុច subscribe រួចហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា